ព្រះធម្មាលង្ការមុនីចន្ទសុជុនបាននិមន្តចេញអំពីវត្តសន្សំកុសលទីក្រុងឡុងបិញដែលព្រះអង្គបន្តដំណើរទៅស្តុកតុនជាបន្ត លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ7រោចខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561ព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃនេះបាននិមន្តចេញអំពីវត្តសន្សំកុសលទីក្រុងឡុងបិញដែលព្រះអង្គបន្តដំណើរទៅស្តុកតុនជាបន្ត សូមថ្លែងអំណរប្រគុណនឹងអរគុណចំពោះទឹកចិត្តក្នុងគុណប្រតនត្រ័យរបស់ព្រះគ្រូចន្ទិកាព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទគ្រប់រូបដែលតែងតែមានសទ្ធាជ្រះថ្លាចូលរួមបុណ្យទៅកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្នុងកំឡុងពេលដែលព្រះអង្គគ្រូកំពុងតែគង់នៅសហរដ្ឋអាមេរិកនោះគួររំលឹកផងដែរថាព្រះអង្គគ្រូនឹងវិលត្រឡប់មកកាន់មាតុប្រទេសវិញនៅថ្ងៃទី16ខែមិថុនាឆ្នាំ2026នេះ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទានពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5កាក់និងចូលរួមចាក់ដី1,000,000 តម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ